ចាសសូមជម្រាបសួរអស់លោកអ្នកនាងស្វាគមន៍មកកាន់ឆានែល YouTube MTT នៅគណៈពេលនេះផងដែរអ្នកខ្ញុំសិបជួរនៅព័ត៌មានសិល្បៈស្អាតប៉ុណ្ណឹងទៅហើយខ្ញុំនៅតែកែច្រមុះបន្ថែមសម្រស់ទៀតកាលពីម្សិលមិញនេះចាតារាកំប្លែងអ្នកនាងខ្ញុំក៏ដល់ល្បីឈ្មោះប្រចាំក្រុងពាក់មីបានបង្កការភ្ញាក់ផ្អើលដល់អ្នកគាំទ្រខ្លាំងមែនទែននៅពេលឃើញនាង Live Video ចេញផេកផ្លូវការរបស់ខ្លួនបង្ហាញច្រមុះដែលទៅកែសម្ផស្សរួចក្នុងនោះដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍បន្ថែមទៀតនោះគឺចាខ្ញុំហាក់គ្មានអ្វីលាក់បាំងជាមួយនឹងអ្នកគ្រប់គ្រងនោះទេដែលរូបនាងបានបង្ហាញមុខមាត់ដែលមានស្នាមជាំនៅក្រោមភ្នែកយ៉ាងធំថែមទៀតផងយ៉ាងណាមិញផ្អែកតាមវីដេអូឡាយរបស់នាងខ្ញុំបានបន្តឲ្យដឹងទៀតថាច្រមុះរបស់នាងគឺបានធ្វើរីករាល់រយៈពេល7ថ្ងៃហើយក៏ប៉ុន្តែគ្រាន់តែមិនទាន់កាត់ចេះតែប៉ុណ្ណោះម្យ៉ាងវិញទៀតចាស់នាងក៏បាននិយាយទៀតថានាងគ្មានអ្វីត្រូវខ្មាស់នឹងលាក់បាំងអ្នកគាំទ្រគ្រាន់តែរឿងកែច្រមុះប៉ុណ្ណឹងនោះទេព្រោះថានាងចង់ live ដើម្បីនិយាយលេងជាមួយអ្នកគាំទ្ររបស់ខ្លួននិងសួរសុខទុក្ខពួកគេតែប៉ុណ្ណោះទោះជាយ៉ាងណាក្តីអ្នកគាំទ្រជាច្រើនគឺបានសម្ដែងនូវក្តីបារម្ភនៅពេលដែលឃើញនាងមានក្រាក់ស្នាមជាំក្រោមភ្នែកខ្លាំងក្រោយពីកែច្រមុះបែបនេះមិនត្រឹមតែប៉ុណ្ណោះអ្នកគ្រប់គ្រងក៏កំពុងតែទន្ទឹងរង់ចាំមើលថាក្រោយពីការច្រមុះរួចតើសម្រស់របស់នាងកាន់តែស្រស់ស្អាតចាស់ដល់កម្រិតណាចាអញ្ចឹងគឺតារាយើងឥឡូវនេះគឺភាកច្រើនដែលគាត់អស់កែកុននៅចំណុចខ្វះខាតរបស់គាត់ចាអញ្ចឹងសូម្បីតែតារាកំ plaign ក៏គាត់កែច្រមុះរបស់គាត់ដែរចាគឺអ្នកនាងខ្ញុំចាអញ្ចឹងឥឡូវនេះដែរក៏សូមបន្តជាមួយនឹងព័ត៌មានសិល្បៈយើងមួយទៀតចាដែលព័ត៌មាននេះដែរចាស់គឺតកតងទៅនឹងចា Danny Kwan ចាស់គឺគាត់បង្ហើបចាស់មិន Danny Kwan ទេគឺ Kwan ចាស់គឺតារាថៃបង្ហើបតម្លៃកាបូបដែលមិនប្រុសខ្លួនទិញជូនក្នុងថ្ងៃកំណត់ម្ដាយនាងដែលមានតម្លៃរហូតជិតទៅដល់ 30,000 ដុល្លារឯណោះចាចឹងដោយដែលប្រិមិត្តបានជ្រាបហើយថាការបោកបង្ហាញមុខមាត់គូស្នេហ៍ថ្មីរបស់តារាស្រី Kwan Yusamani ដែលជាកូនម្ចាស់សន្តានគារនេះដែរបានឃើញថាមានការពេញចិត្តខ្លាំងពីគ្រួសារជាពិសេសគឺម្ដាយរបស់តារាស្រីរូបនេះតែម្ដងដែលឡែកនេះពេលថ្មីថ្មីនេះក្នុងឱកាសខួបកំណើតរបស់តារាស្រីចាខ្វាន់នេះដែរក៏បានឃើញថារូបនាងនឹងមិត្តប្រុសបាននាំគ្នាទិញចារៀបចំពិធីខួបកំណើតឲ្យម្ដាយរបស់ខ្លួនយ៉ាងសាមញ្ញប៉ុន្តែពោពេញទៅដោយសុភមង្គលនិងសេចក្តីសុខគួរឲ្យរំភើបចិត្តជំនួសឆ្លៀតក្នុងឱកាសដ៏ពិសេសរបស់ម្ដាយខ្វាន់ចាគឺនេះដែរគឺលោកចាដែលជាគូស្នេហ៍របស់នាងនឹងគឺបានជូនកាដូជាកាបូបម៉ាកប្រេនល្បីមួយដែលក្នុងនោះតារាស្រីខ្វាន់ក៏បានបង្ហើបឲ្យដឹងថាវាមានតម្លៃរហូតដល់ទៅ73,000ដុល្លារឯណោះព្រោះថាកាបូបមួយនេះគឺត្រូវបានកម្មង់ធ្វើជាពិសេសដែលមិនមែនលក់នៅតាមហាងរបស់ម៉ាកប្រេនណាមួយឡើយចាអញ្ចឹងគឺគាត់បង្ហាញពីកាបូបចាប្រេនដែលទិញជូនម្ដាយចាតម្លៃដល់ទៅ30,000ដុល្លារចាចាសអញ្ចឹងឥឡូវនេះយើងក៏លើកមកមើលរឿងរ៉ាវសិល្បៈចានៅក្នុងស្រុកយើងមួយទៀតចាដែលព័ត៌មាននេះដែរគឺតកតងទៅនឹងចាតារារបស់យើងគឺតារាចឹងចាស់ចាគឺលោកមូនម៉ារ៉ាតក់ស្លុតខ្លាំងចាមូនម៉ារ៉ាជួបទុកធំម្ដាយធ្លាក់ខ្លួនឈឺចូលមន្ទីរពេទ្យក្អួតឈាមទាំងដុំទាំងដុំតារាចម្រៀងជើងចាស់ដ៏មានប្រជាប្រិយភាពលោកមូនម៉ារ៉ាជួបទុកជាទម្ងន់ក្រោយម្ដាយជាទីស្រឡាញ់បានធ្លាក់ខ្លួនចូលមន្ទីរពេទ្យភ្លាមៗខណៈពេលដែលស្ថានភាពហាក់ដូចជាធ្ងន់ធ្ងរខ្លាំងព្រោះលោកមានការព្រួយបារម្ភខ្លាំងមែនទែនចាស់តាមរយៈស្ថានភាពរបស់ម្ដាយលោកនៅពេលនេះគឺបានដឹងថាម្ដាយរបស់លោកគឺបានក្អួតឈាមទាំងដុំទាំងដុំឃើញដូច្នោះតារាប្រុសរូបនេះគឺពិតជាភ័យតក់ស្លុតនៅក្នុងអារម្មណ៍ទន្ទឹមនេះដែរលោកក៏បានបង្ហោះសារព្រួយបារម្ភយ៉ាងខ្លាំងដល់ម្ដាយយ៉ាងដូច្នោះថាអ្នកម្ដាយអើយក៏មានអីកើតឡើងមិនល្អចំពោះអ្នកម្ដាយល្អរបស់កូនក្អួតឈាមទាំងដុំទាំងដុំកូនតក់ស្លុតនឹងអាណិតអ្នកម្ដាយណាស់ខ្ញុំសូមបួងសួងឲ្យអ្នកម្ដាយបានជាដូចដើមវិញនៅក្បែរកូនកូនដូចសពដងដំណឹងមួយនេះគឺបានធ្វើឲ្យអ្នកគ្រប់គ្រងក៏ដូចជាមិត្តរួមសិល្បៈជាច្រើនដួងក៏បាននាំគ្នាជូនពរដល់ម្ដាយរបស់លោកចៃបានឆាប់ជាសះស្បើយពីជំងឺផងដែរគួរបញ្ជាក់បន្ថែមផងដែរថានៅពេលនេះគឺមិនទាន់បានជ្រាបនៅឡើយនោះទេថាស្ថានភាពរបស់ម្ដាយរបស់លោកបានធូរឬក៏យ៉ាងណានៅឡើយនោះទេចាអញ្ចឹងគាត់គឺជាតារាល្បីមួយរូបផងដែរចាពីចំនួនហ្នឹងគឺបទចម្រៀងរបស់គាត់ទីមកគឺសិតតែពេញនិយមចាលោកមុនម៉ារ៉ាចាំចឹងក៏សូមបញ្ចប់ជាមួយនឹងវីដេអូរបស់យើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នានៅវីដេអូក្រោយៗទៀត